ឡូវមកលេងវត្តវត្តអីគេផាឥឡូវកំពុងតែនៅវត្តកោះប្រាក់ហើយគេកំពុងតែដើរទៅអត់ដឹងអាចដើរទៅណាទេអាចយកជិះជំមើតើគេទៅណាគេអេអស្ចារ្យអ្នកនាងមិញឃើញគេចាប់ត្រីក្នុងវត្តគេចាប់ត្រីចាប់ត្រីក្នុងវត្តហ៎កុំនិយាយលឺពេកមកឲ្យគេលឺតែលើយើងក៏សុពឹងតែនិយាយដើមងាយក្នុងវត្តដូចគ្នាតើក៏ចាប់ត្រីក្នុងវត្តមកយើងសបោបែបណាចង់ដឹងចង់ស្គាល់ចង់ចេញពីផ្ទះធ្លាប់តែឃើញនៅក្នុងហូបថតទេពេលបានទៅលេងយីសបាយរបស់គេឆ្នេរសមុទ្រព្រំខ្ពស់ទឹកជ្រោះមកកាផ្លេឆ្លៀតបានឆ្លៀតទៅឲ្យតែយើងទៅនេះសម្រាប់ចោលត្រឹមត្រូវពីណាគេមិនសរសើរកន្លែងលេងកន្លែងស្អាតពីណាដែលថាមិនចង់ដែរចង់ដឹងយើងចង់ឃើញចង់ស្គាល់ way ដែលកុំមកយើងដើររត់រកគំនិតថ្មីគ្រប់កន្លែងសេរីភាពយើងអ្នកបង្កើតដោយខ្លួនឯងអូយើងមកដល់នេះឥឡូវទៅហើយជាសង្កាត់ណែនដែរថាទឹកទឹកប្លេសួរទៅអានេះខែបថាវាទឹកលិចទឹកទៅស្មៅមកដល់ទីទៅជួបអំអំនៅគាត់មកមើលគោទៅស្មៅអាយគាត់មកដល់ទីសិនទៅគោពួកយើងជាអ្នកស្រឡាញ់ធម្មជាតិចង់ដឹងចង់ឃើញទៅទៅហើយចង់ទៅទីសុខឯណារវល់ដឹងតែរវល់ប៉ុន្តែដល់លេងពួកយើងឆ្លៀតដើរហើយដើរទៀតជីម៉ូតូជីឡានវាដល់ដោយតែគ្នាស្រស់ស្រាយអស់ចាពេលលើឆ្នេរអូជាទៀលមានអង្រឹងវិញតែខ្មៅទឹកឯលឹកយើងដូចជា Feel amazing with just a little bit ឥឡូវជិះញុំអត់ចង់ដឹងមកខ្លួនឯងសាក់ខ្លួនឯងឲ្យប្រកបឲ្យជីវិតមានកំណត់ដល់លេងតិចមានខុសអីណាបានទៅតែមួយដងលើប៉ុណ្ណឹងពីគេថាបានដឹងច្រើនបានឃើញច្រើនជីវិតរត់តែអស់ចាចង់ដឹងយើងចង់ឃើញចង់ស្គាល់ way back on road យើងដើររត់មកគុំនៅថ្មីគ្រប់កន្លែងសេរីភាពយើងអ្នកបង្កើតដោយខ្លួនឯងអូយ៉ាងនេះ background ស្អាតទៅបានហើយមនុស្សស្អាតស្អាតហើយខ្ញុំឃើញមនុស្សដាក់ស្រីមកតកំបោជីវិតមានស្ទះបងចង់ដើរលេងជាមួយខ្ញុំទេអើចិត្តនេះចង់ដើរតែក៏វិញវាសប្បាយតែមកហើយចង់យូយូទៅណេម្ដងរៀបចំកតាបហើយមកយើងចេញដំណើរហ្វឹកនេះតោះអេពូម៉ាក់បាថាតែគឺយើងតែគុំតែកិតចាយចាស់ស្មុគយើងស្វែងរកសេចក្ដីសុខតោះណាលេចង់ដឹងយើងចង់ឃើញចង់ស្គាល់ way back កុំរកយើងដើររត់មកគុំនៅថ្មីគ្រប់កន្លែងសេរីភាពយើងអ្នកបង្កើតដោយខ្លួនឯងអូ Let's pack and go around explore The world is ready for you Ready for change យើងអាចខ្លួនឯងអេទាំងអស់គ្នានៅទីដាក់ដាក់ងងនេះអីយ៉ាមើលថានឹងមានអ្វីកើតឡើងឃើញទៅហើយគេអរប1 2 3មកហ្នឹង1 2 ដល់កោខាងក្រោមនោះមានទូកហើយ